ក្រដាសប្រាក់20ម៉ឺន10ស្លឹក2លាន ក្រដាសប្រាក់50000 60ស្លឹក3លានចាបងចង់ធ្វើការលាយគ្រប់ប្រភេទលុយចូលគ្នាក៏បានដែរឥឡូវខ្ញុំលាយឲ្យបងមើលគ្រប់ប្រភេទតែម្ដងលុយខ្មែរក្រដាសតូចក្រដាសធំអីយើងដាក់បញ្ចូលគ្នាអញ្ចឹងមកយើងរាប់ក្នុងពេលតែមួយ200ស្លឹក3លានជាងយើងលើកអាខាងក្រោមឡើងអាខាងលើធ្លាក់ចុះមកទៀតសរុបឲ្យបងទៀតអញ្ចឹងបងដែលមានតម្រូវការចង់បានរាប់ប្រភេទបែបហ្នឹងបងជ្រើសរើស model មួយនេះបានណា model នេះល្អប្រើមែនតើមិនថាបងរាប់លុយខ្មែរឬលុយដុល្លារមុនហ្នឹងខ្ញុំតេស្តលុយខ្មែរឲ្យបងឥឡូវខ្ញុំតេស្តលុយដុល្លារម្ដងលុយដុល្លារក្នុងនេះម្ដុំនេះខ្ញុំមិនដឹងថាប្រហែលស្លឹកទេលាយចូលគ្នាដូចគ្នាឥឡូវខ្ញុំដាក់ចូលក្នុងម៉ាស៊ីនចា289ស្លឹក24000បងក្នុងនឹងមាន detail ទាំងអស់ដូចគ្នាថាក្នុងនឹងមានក្រដាសប្រភេទណាខ្លះអញ្ចឹងបងអាចរាប់បានគ្រប់ប្រភេទលុយឥឡូវខ្ញុំរាប់លុយចិនម្ដងទៀតអញ្ចឹងបងរាប់បានគ្រប់ប្រភេទលុយបងចង់រាប់លុយអ្វីក៏បានដែរលុយចិនលុយខ្មែរលុយវៀតណាមលុយសិង្ហបុរី។